បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រៀន IT សាជាថ្មីម្ដងទៀតអូខេថ្ងៃនេះយើងតមេរៀន Microsoft Access យើងអូខេកុំឲ្យខាត់ពេកយើងចូលទៅបើកទាំងអស់គ្នាតែម្ដងបានអូខេថ្ងៃនេះយើងរៀនអំពីការសិក្សាលើទម្រង់ប៊ូតុងអ្នកទាំងអស់គ្នាបាទអូខេទាំងការសិក្សាលើទម្រង់ប៊ូតុងយើងមានអីខ្លះអញ្ចឹងតោះយើងចូលទៅសិក្សាទាំងអស់គ្នាអញ្ចឹងទី1ខ្ញុំយក design view form មកទៅសេមកគូតែម្ដងអញ្ចឹងពេលចុចមកគឺវាចូលកន្លែង design នេះគឺឃើញហើយប៊ូតុងរបស់យើងបានទាំងអស់គ្នាចឹងខ្ញុំបង្ហាញតែបតុងណាដែលយើងចាំបាច់ប្រើជាងគេនេះគឺជា tick box នេះទាំងអស់គ្នាបាទនេះគឺការប្រើប្រាស់ tick box នេះទាំងអស់គ្នា tick box នេះយើងយកមកគូមកយើងសរសេរអក្សរបានទាំងអស់គ្នាឃើញទេ tick box ណាសម្រាប់នេះសម្រាប់យើងសេដូចជា username password អីណាគឺគេប្រើ tick box ហ្នឹងហើយទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាចង់បំលាស់ទីអ្នកចុចលើនឹងហើយចុចលើសញ្ញាខ្មៅគេនឹងមកហើយយើងអាចទាញមកបំលាស់ទីបានឆ្ងាយតែបើយើងអត់ចុចអញ្ចឹងទេពេលទាញមកវាមកទាំងអស់ឃើញទេអ្នកគ្នាបាទនេះអានេះគេហៅ select នេះឃើញទេមួយនេះគេហៅថា select object ពេលចុចលើនឹងមកទាញជាបានគេនេះ select object នេះគឺ auto select object ណាអ្នកគ្នាឃើញវា select ទេហើយចំណែកមួយនេះគឺគេហៅថា label អូខេ label ដូចអញ្ចឹងដែរអ្នកគ្នាគាត់ថានេះយើងយកមកសរសេរអ្នកគ្នាបាននេះយកមកសរសេរជាមកតែនេះសម្រាប់ដាក់ជាខាងលើអញ្ចឹងអូទៅដាក់ធំយកមកយើងអាចមាន size របស់វាអ្នកគ្នាអាចដាក់ format អីគេក៏បានដែរចង់ដាក់នេះប៉ុណ្ណេះក៏បានដាក់ពើអីក៏បានដែរឃើញទេអ្នកគ្នានេះអានេះគេហៅ label តែណាអូខេហើយមួយទៀតគឺមួយនេះគឺបតុងនោះយើងប្រើសម្រាប់បញ្ជាណាអ្នកអូខេហើយនេះគឺពេលអង្គុំមកវាជាបតុង visa របស់យើងអញ្ចឹងបតុង visa គឺមានច្រើននៅក្នុងហ្នឹងតែនេះមានច្រើនបើអ្នកទាំងអស់គ្នាមិនចង់ប្រើបតុង visa ហ្នឹងទេអ្នកទាំងអស់គ្នាអាចសេកូដក្នុងបតុងនេះក៏បានដែរបើអ្នកទាំងអស់គ្នាចង់យកបតុង visa នេះក៏បានពេលចុចមកអ្នកទាំងអស់គ្នាចង់គេ find record នៃ record អីអ្នកទាំងអស់គ្នាអាចមើលលើនឹងឬក៏ delete record ឬក៏អីមានលើនឹងតែនេះឬ close form ហ្មងឧទាហរណ៍ខ្ញុំឧទាហរណ៍ close form ស្ដាប់ឲ្យអាចដូចឈ្មោះបានបើសិនយក picture ដាក់មកវា picture វានេះ picture អញ្ចឹងណាអូខេតែយើងយកលើអត់មានទេគឺចេញជា close form ចេះតែម្ដងអញ្ចឹងយក nick ហើយ finish មកយើងដាក់ឈ្មោះ command យើងបាច់ដាក់ក៏បានដែរព្រោះយើងយក auto អញ្ចឹងវាចេញបតុងនេះមកអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់បិទអញ្ចេះឥឡូវប៉ុន្តែមុននឹងចង់បិទអញ្ចឹងយើងចុចលើនឹងមកនេះយើងយកview ចុចមកវាឲ្យយើង save ដូចគ្នាឃើញទេអូខេ save ដូចគ្នាតែនេះវាដូចគ្នានឹងការយើងចុចនៅលើណែមួយនេះដែរតែនេះវាស្មើនឹងការ close form នេះបតុង close form ទេអូខេបាទតែនេះអូខេនេះឥឡូវយើងចង់ដឹងឥឡូវយើង save វាសិនយើងបិទខាងគៀននេះសិនយើង save ដាក់ form 1មកអូខេឧទាហរណ៍បិទម្ដងទៀតយក form 1នេះ form 1អញ្ចឹង save មកបានឈ្មោះ form 1ឥឡូវយើងបើក form 1មកឃើញអញ្ចឹងហ្នឹងអូខេអញ្ចឹងបន្ទាប់មកទៀតចុច close ឃើញបិទទេនេះ close ណែអានេះគេហៅ close form តែណាអូខេបាទនេះបតុង close form ចុចមកយើងមិនចាំបាច់ប្រើអានេះទេអានេះយើងអាចលាក់ក៏បានអីក៏បានដែរណាអ្នកនរគ្នាបានហើយទាំងអស់នេះអាចដោះចេញហើយអានេះវានេះក៏អាចដោះចេញអាចដោះចេញបានទាំងអស់នៅក្នុង property អ្នកនរគ្នាបាននៅក្នុង property អញ្ចឹងអ្នកទាំងអស់គ្នាចង់ដោះចេញគឺនៅក្នុង property អ្នកនរគ្នាចុចលើ form នេះមកយក property នេះមកយើងអាចដោះលើនឹងបានអូខេយក all មកឬយកអាណាអ្នកទាំងអស់គ្នាចង់ដោះតិចទៀតខ្ញុំនឹងប្រាប់ណានេះ min mind អ្នកទាំងអស់គ្នាចង់ដោះយើងអាចដោះយកមកយូរណាន់មកវាអត់មានទេតែអ្នកទាំងអស់គ្នាប៉ុន្តែអានេះខ្ញុំប្រាប់ក្រោយខ្ញុំបង្ហាញនឹងសិនអូខេហើយមួយទៀតគឺតកតងជាមួយនឹង tape control ណាអ្នកនរគ្នាបាទ tape control វាចុចចែកអ្នកនរគ្នានេះចុចចែកឃើញទេអានឹងល្អដែរអ្នកនរគ្នាបាទនឹងល្អនេះ tape control នេះណាឥឡូវឧទាហរណ៍តែខ្ញុំយកដាក់ត្រេះចោះព្រីរៀងធំងាយស្រួលដល់អ្នកនរគ្នាដឹងឧទាហរណ៍ថា page ទី5នេះខ្ញុំដាក់អីគេស្អីមកអញ្ចឹងទៅយើងសរសេរក៏បានដែរឧទាហរណ៍យើងយក hyperlink មកគូយើងភ្ជាប់វាទៅកាន់ hyperlink នេះគឺអញ្ចឹងពេលយើងចង់បើកអីមួយអញ្ចឹងនេះចង់បើកអ៊ីនធឺណិតយើងប្រើបតុងនេះមកឧទាហរណ៍យើងចុចប្រើបតុងឯមួយយើងចុចលើ hyperlink នេះយើងចុចលើនឹងមកចុច hyperlink មកនេះយើងចង់បើកអីយើងចុចលើនឹងមកនេះឃើញទេបើក form ទីម៉ានឬក៏អាចបើក form បើកអី link ទៅកាន់ form ណាមួយអញ្ចឹងមកចុចមកវាឃើញ link ទៅកាន់ form នឹងឲ្យយើងហើយឃើញទេ form ខ្លះ form អីអញ្ចឹងមកអូខេមកតែនេះឃើញ link នេះអញ្ចឹងពេលយើង view មកវា link ទៅកាន់ form នោះឃើញទេនេះវាស្មើនឹងការចុច open form ដែរប៉ុន្តែហ្នឹងគេមិនសូវនិយមប្រើទេប៉ុន្តែយើងអាចប្រើបានណាប្រើបានអាច open form យើងអាច say open form ក៏បានដែរតែនេះអូខេនេះ link ទៅកាន់ form អានេះយើងបើកមិញឃើញទេហ្នឹងតែនេះអូខេបាទហើយយ៉ាអញ no សិនមកយើងមិនទាន់ save ទេហ្នឹងហើយយក design មកទៀតអញ្ចឹងខ្ញុំប្រាប់តាណាដែលសំខាន់ទេអានេះឥឡូវខ្ញុំប្រាប់ check box យើង tick ទេអូខេបាទ tick នេះ tick ប៉ tick ណាយើងត្រូវការដូចជា
ណែមប្រុសអាស្រ័យឯងអាចធីកហ្មងនេះធីកហ្មងតែណែអស់គ្នាអាស្រ័យលើទាំងអស់គ្នាទេអ្នកនរគ្នាប្រើអីក៏បានដែរប៉ុន្តែអានេះគឺសំខាន់គេខ្ញុំប្រាប់តាណាសំខាន់ទេចឹងអានេះដូចជាមួយនេះ combo box គឺយើងជ្រើសរើសខេតក្រុងហ្នឹងណាហ្នឹងហើយអានេះយើងអាចយកថៃក៏បានដែរព្រោះនេះយើងអត់អានេះថៃឧទាហរណ៍ខ្ញុំយកពី form ណាមួយសិនមកប៉ុន្តែយើងអត់ទាន់មានទេឥឡូវឧទាហរណ៍ដាក់ save ចូល A B C D ឧទាហរណ៍អញ្ចឹងចុះហើយ next ហើយ finish ចឹងពេលយើង run preview មកយើងអាចរើសបានគេនេះអញ្ចឹងហើយអ្នកនរគ្នារើសអញ្ចឹងណាតើអ្នកនរគ្នានេះរើសនេះ select រើសអញ្ចឹងណាហ្នឹងហើយអានោះដែលគេប្រើប្រាស់វាណាខ្ញុំប្រាប់តាណាសំខាន់ទេទាំងក៏នេះ line គូធម្មតាទេហើយមួយទៀតគឺ list box ដូចស្តៀងគ្នាជាមួយនឹង combo box ដែរណាអញ្ចឹងអានេះគឺយើង select ពីនេះ query ទេឥឡូវខ្ញុំយកដែលខ្ញុំវាយមកហ្នឹងដាក់មកដូចគ្នាទេA B C D ឧទាហរណ៍ទៅណា next ឲ្យ finish មកមិនបាច់គិតច្រើនទេអញ្ចឹងយើង run វាមកបាទ run វាមកនេះឃើញដូចគ្នាឃើញទេអានេះគឺបើមួយនេះគឺយើងចុចមកវាបង្ហាញចេះតែមួយនេះគឺយើងចុច root វាអញ្ចឹងណាឥឡូវចាំមើលនេះឥឡូវខ្ញុំដាក់វារៀងវែងហ្មងស្រួលអ្នកនរគ្នាបានយល់នេះអញ្ចឹងវាឃើញអញ្ចឹងតែបើសិននៅក្នុងករណីអក្សរនេះវាច្រើនមានន័យថាអក្សរនឹងច្រើនវាមិនអញ្ចឹងទេឧទាហរណ៍ទីវាតូចមកទីវាត្រឹកតូចទីមកនេះប៉ុណ្ណេះអញ្ចឹងពេលអ្នកនរ view មកយើងចុចមកលោតចេះឃើញនេះ A ឃើញ A បាទនេះអត់ទេខុសគ្នាឃើញខុសគ្នាចុចមកអានេះវាលើរើសបានរើសចុចរើសចឹងណាហើយរើសខេតក្រុងហ្នឹងមកអានេះគឺយើង select មើលចឹងណានេះ root មើលចឹងតែនេះអស់គ្នាបាទអូខេចឹងអានេះគឺចំណុចសំខាន់នៃ form នីមួយហើយមួយនេះគឺសម្រាប់រូបភាពចឹងអ្នកទាំងអស់គ្នាយកមកគូមកវានឹងឲ្យយើង select ទៅកាន់រូបភាពណាមួយយើងចង់បានចឹងណាអ្នកអស់គ្នាហ្នឹងហើយរើសយករូបភាពណាដែលយើងចង់បានមកតែនេះយើងយកមួយណា bitmap image មានទេ bitmap image អានេះគូសិនមកបើអត់មានអូខេយើង save bitmap មកនេះរូបភាពហើយនៅក្នុងរូបភាពយើងអាច save property របស់វានេះដើម្បីវាចំកដាលចំគៀននេះយើងមើលលឿនទាំងអស់ណានេះមើលលឿនទាំងអស់ even ចំកដាលចំគៀននេះអ្នកនរគ្នាអាចមើលលឿនហ្នឹងតែនេះអ្នកនរគ្នាសេរីវា left right top អី high យើងអាចសេរីលឿនទាំងអស់នេះ property តែនេះអ្នកនរគ្នាបាទហ្នឹងហើយអានេះគឺសម្រាប់ដាក់រូបភាពហើយមួយនេះគឺ attachment ឧទាហរណ៍ថាយើងចង់គូយ៉ាងម៉េចយើងចង់ attach file អីណាហ្នឹងហើយ attach file អីមួយចូលអញ្ចឹងណាបាទនេះគេអត់សូវនិយមប្រើទេនេះអ្នកសូវនិយមប្រើទេអត់សូវនិយមប្រើទេនេះអូខេអ្វីដែលនិយមប្រើដូចមានតែប៉ុណ្្នឹងហើយអ្នកនរគ្នាបាទអានេះ image ដូចតែគ្នាទេបាទ image ដូចគ្នាទេអ្នកនរគ្នាប៉ុន្តែនេះ select មកយើងជ្រើសយក image ណាមួយយើងមានតែម្ដងបើយើងអត់មាន image ទេណាវា JPG ដូចអត់មានទេនេះ file ដែលវាត្រូវគឺ JPG បើអត់មានណាដូចជាមានអត់រូបភាពនេះ JPG ចុចចុះឃើញរូបភាពលើនឹងតែម្ដងឃើញទេណាអូខេបាទហ្នឹងហើយតើនេះអូខេអញ្ចឹងអានេះខ្ញុំប្រាប់ត្រួសទេនៅពេលដែលយើងសិក្សាលំអិតគឺវាមានច្រើនជាងនឹងទៀតណាអ្នកទាំងអស់គ្នាមានច្រើនជាងនឹងទៀតអូខេវីដេអូនេះគឺមានតែប៉ុណ្ណឹងអរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នាបានទស្សនាហើយកុំភ្លេចណាជួយចុច subscribe channel ខ្ញុំមួយផងហើយក៏អរគុណអ្នកទាំងអស់គ្នាចុច unlike ក៏បានដែរបើសិនជាអ្នកទាំងអស់គ្នាមិនពេញចិត្តនៅវីដេអូនេះបាយបាយ